អូខេសួស្តីអ្នកនាងកំពុងតែទស្សនាវីដេអូនេះពី Channel StuWentra ក៏ដូចជា Page StuWentra អញ្ចឹងនេះយើងវិលត្រឡប់ជាមួយនឹងវីដេអូមូលដ្ឋានគ្រឹះកុំព្យូទ័រតទៀតនៅក្នុងវីដេអូនេះគឺយើងនិយាយតែមួយចំណុចទេគឺរបៀបដែលកម្មវិធីឬក៏ឯកសារដំណើរការនៅលើក្នុងកុំព្យូទ័រឬក៏ក្នុងទូរស័ព្ទដោយសារតែចំណុចទី4នេះបើនិយាយពីសាច់បញ្យោសាច់និយាយវិញខ្ទង់ជិត10នាទីហើយបើសិនជាខ្ញុំនិយាយពី3ចំណុចនេះទៀតប្រហែលជិតកន្លះម៉ោងអញ្ចឹងបើអ្នកមកថ្មីដែលពុំទាន់ចុច Subscribe ទេកុំភ្លេចជួយចុច Subscribe អ្នកមួយដើម្បីទទួលបានវីដេអូតទៀតបាទអញ្ចឹងនៅក្នុងចំណុចទី4នេះគឺយើងនិយាយទៅនឹងរបៀបដែលកម្មវិធីឬក៏ឯកសារដំណើរការមិនថានៅក្នុងកុំព្យូទ័រឬក៏ក្នុងទូរស័ព្ទទេអញ្ចឹងសំណួរសួរថាតើកម្មវិធីឬឯកសារហ្នឹងជាប្រភេទបែបម៉េចអញ្ចឹងខ្ញុំនឹងមានឧទាហរណ៍ចំនួន 4-5 អ្នកនរគ្នាមើលអញ្ចឹងទី1គឺវាអាចជាប្រភេទរូបភាពបាទទី2វាអាចជាប្រភេទវីដេអូទី3វាអាចជាប្រភេទ file document ឬក៏ឯកសារអត្ថបទផ្សេង Excel Word អីហ្នឹងបាទទី4អាចជា game អញ្ចឹង game មានច្រើនណាស់រាប់លាន game អញ្ចឹងនៅក្នុងកុំព្យូទ័រមាន GTA មាន Call of Duty គេហៅ CS:GO អីហ្នឹងខ្ញុំមិនសូវដឹងដែរខាង game ហើយបើក្នុងទូរស័ព្ទគឺជា Mobile Legends អីហ្នឹងតែហ្នឹងក៏វាជាប្រភេទ game បាទហើយមួយទៅកម្មវិធីបើកអ៊ីនធឺណិតដូចជា Chrome ហើយក្នុងទូរស័ព្ទមានអីគេ Safari មានអីចឹងទៅបាទតែសរុបសេចក្តីមកកម្មវិធីឬឯកសារមិនមែនមានតែ5នឹងទេគឺវាមានច្រើនវាមាននិយាយទៅសឹងតែរាប់លានកម្មវិធីរាប់លានឯកសារណោះបាទវាមានប្រភេទ file ជាសំឡេងបាទ file audio អីចឹងទៅអូខេ so អញ្ចឹងខ្ញុំនឹងបញ្យល់អ្នកនរគ្នាថាតើវាដំណើរការដោយរបៀបណាដើម្បីឲ្យវាចេញនៅក្នុង screen computer របស់យើងអញ្ចឹងដំបូងឡើយកម្មវិធីទាំងអស់នេះគឺត្រូវបានស្តុកទុកនៅក្នុងhard disk បាទអញ្ចឹងនេះគឺជា hard disk ហើយបើសិនជានៅក្នុងទូរស័ព្ទវិញគឺគេហៅថា storage អីចឹងទៅបាទឬក៏ memory អញ្ចឹងទៅអញ្ចឹងនៅក្នុងកុំព្យូទ័រតួនាទី hard disk គឺជាអ្នកស្តុកទុកទិន្នន័យបាទស្តុកទុកទិន្នន័យដែលបើនិយាយពីល្បឿនវិញវាយឺតចាញ់ SSD ទេឬក៏ M2 ទេបាទប៉ុន្តែ hard disk គឺខ្ញុំចង់បញ្យល់តិចថា hard disk វាមានប្រទេសបែបនេះបាទវាមានប្រទេស2-3ស្លឹកចឹងទៅហើយមានដុំ sensor មួយនៅខាងចុងឯអាស្រួចនេះដែលវា scan ឬក៏វាតាមយកព័ត៌មាននៃឯកសារដែលយើងដាក់ហ្នឹងអូខេគេមាន area គេមានតំបន់របស់គេហើយ disk ថានេះគឺវាវិលរហូត sensor ហ្នឹងគឺវាចាប់អីចឹងទៅនិយាយខ្លីទៅតួនាទីវាស្តុកទុកទិន្នន័យអញ្ចឹងឧទាហរណ៍ថានៅក្នុង hard disk ខ្ញុំគឺមាន file រូបភាពមួយបាទ file PNG ហ្នឹងគឺ file រូបភាពហើយបាទនេះខ្ញុំនិយាយតែតាក់ទងទៅនឹងកុំព្យូទ័រណាអញ្ចឹងនៅពេលដែលយើងមើលនៅក្នុង laptop ឬក៏កុំព្យូទ័រយើងមាន pointer ឬក៏ដែលមានចលនាដូចអ្នកនេះឃើញអញ្ចឹងបាទអញ្ចឹងយើងធ្វើការចុចលើវាបាទពេលដែលយើងចុចទៅលើវាទៅបាទចុចទៅលើ file រូបភាពឬក៏វីដេអូ document game អីហ្នឹងគឺបន្តមកទៀតកុំព្យូទ័រនឹងឲ្យ RAM មកធ្វើការជាមួយនឹង hard disk ហ្នឹងបន្តទៀតគឺគេហៅថា random access memory អញ្ចឹង RAM គឺតួនាទីវាគឺទាញយកទិន្នន័យពី hard disk ហ្នឹងបាទយកមកពង្រាយវាឲ្យវាមានល្បឿនលឿនដោយសារតែ hard disk គឺយឺតមែនតើអញ្ចឹងហើយគឺគេត្រូវការ RAM ដើម្បីមកជួយរៀបចំពង្រាយនៅ binary system ហើយសូមបញ្ជាក់ទៀតថារាល់ file ឯកសារមិនថារូបភាពឬក៏អីទេគឺស្ថិតនៅក្នុងសន្តានជាប្រភេទ binary code binary system ឬក៏គេហៅថា machine code គឺមានទម្រង់0101ហ្នឹងឯងអញ្ចឹងទម្រង់01ហ្នឹងបែបម៉េចគឺលក្ខណៈបែបនេះអញ្ចឹងរាល់ទិន្នន័យ0101ឬក៏ binary system ហ្នឹងគឺស្តុកទុកនៅក្នុង hard disk ហើយ RAM តួនាទីវាគឺយកមកពង្រាយវាទៅតាមបន្ទាត់ផ្សេងដាក់ទៅតាម address ដោយសារនៅលើបន្ទះ RAM វាមានទីតាំងតំបន់អាស័យដ្ឋានផ្សេងដើម្បីដាក់ហើយសូមបញ្ជាក់ទៀតថាបើសិនជាអ្នកនេះ run game បាទហើយ RAM នេះអ្នកនេះមានតែ 2G ទេហើយ game គឺវា require វាទាមទារទៅការ RAM មានទំហំធំ 8G អីចឹងអ្នកនេះត្រូវតែមាន RAM 8G ដើម្បីវាទាញយកទិន្នន័យពី hard disk មកពង្រាយជាទម្រង់0101ហ្នឹងបានលឿនបើសិនអ្នកនេះ run game GTA 5 ហើយ RAM មាន 2G គឺ run អត់ដើរទេគឺវាតាក់តែម្ដងឬក៏អត់ដើរហ្មងបើកមិនចេញតែម្ដងអូខេ so អញ្ចឹងបន្ទាប់ពី RAM យកទិន្នន័យទម្រង់ binary code ឬក៏ machine code ហ្នឹងយកមកពង្រាយចឹងហើយយើងនិយាយពី CPU ម្ដងតួនាទីរបស់ CPU ប្រៀបដូចជាខួរក្បាលរបស់កុំព្យូទ័រអញ្ចឹងវាសំខាន់ជាងគេដែលទិញកុំព្យូទ័រមកត្រូវមើល CPU ហ្នឹងឯងអញ្ចឹង CPU ពាក្យពេញវាគឺ Central Processing Unit CPU តួនាទីវាគឺធ្វើការជាមួយ RAM បាទគឺវាធ្វើការទៅមករហូតដោយវាធ្វើការទាញយកគេហៅ binary system ឬក៏ machine code ហ្នឹងយកមកបកស្រាយហើយវាធ្វើការជាមួយគ្នាទៅមករហូតបាទជួនកាលវាយកពី RAM ហ្នឹងម្ដងមកបន្ទាត់ម្ដងមួយអាស័យដ្ឋានឬក៏មួយដុំអីចឹងទៅ
ដែលវាជាទិសដៅមួយបង្ហាញផ្លូវថាត្រូវបញ្ចេញអីចេញអីចឹងទៅហើយសូមបញ្ជាក់ទៀតថាជាធម្មតាយើងមានរូបភាពហើយរូបភាពវាតែងតែមាន pixel អញ្ចឹងក្នុងមួយ pixel គឺវាមានលេខកូដតំណាងពណ៌អញ្ចឹងលេខកូដនោះវាត្រូវបានបំលែងទៅជា binary code ហើយវាស្តុកទុកទៅក្នុងតំបន់ address វាផ្សេងៗទៀតនៅក្នុង hard disk ហើយវាយកមកចែកចាយទៅកាន់ RAM ដោយ RAM ជួយបំបែកហើយ CPU ទាញយកទិន្នន័យនោះយកមក read យកមកធ្វើការបកស្រាយពេលដែលវាធ្វើការបកស្រាយហើយវានឹងបញ្ចេញរូបភាពនោះទៅឲ្យយើងឃើញនៅក្នុង display screen អញ្ចឹងនេះគឺជាលំនាំដែលកម្មវិធីឬក៏ឯកសារធ្វើការដំណើរការហើយសំណួរសួរថាចុះបើសិនជា hard disk ទូនទីវាស្តុកទុកទិន្នន័យដែរហើយ RAM ស្តុកទុកទិន្នន័យដែរវាជា memory ដូចគ្នាតើហេតុអីបានជា hard disk មិនធ្វើការជាមួយ CPU ហ្មងទៅចម្លើយដ៏ខ្លីគឺដោយសារតែ hard disk វាមានល្បឿនយឺតចាញ់ RAM ទេគឺ RAM ទូនទីវាគឺមានភាពលឿនហើយទូនទីវាគឺស្តុកទុកទិន្នន័យបានតែបណ្ដោះអាសន្នទេពេលណាត្រូវការវាបានវាយកពេលណាត្រូវការទេគឺវាអត់មានទាញពី hard disk អីទេអូខេ so អញ្ចឹងមូលហេតុហ្នឹងគឺគេប្រើ hard disk ត្រូវការ RAM ជាមួយនឹង hard disk មកបែកសហការគ្នាបើសិនជាប្រៀបធៀប hard disk ទៅនឹង SSD គឺ hard disk ចាញ់ SSD គឺដើរលឿនជាងអញ្ចឹងនេះជាកត្តាដែលត្រូវតែមាន hard disk មាន RAM និងមាន CPU ប៉ុន្តែដូចខ្ញុំនិយាយអញ្ចឹងកម្មវិធីមួយចំនួនទោះអ្នកនរគ្នាមាន RAM ខ្ពស់តែ CPU អ្នកគ្នាអន់ក៏អត់កើតដែរពិបាក run មែនតើអ្នកនរគ្នាមានកុំព្យូទ័រអ្នកនរគ្នាមាន RAM រហូតដល់ 10G ជាងហើយ CPU អ្នកនរគ្នា Core to do ធ្វើអីក៏អត់ចេញដែរបាទ run អីក៏ពិបាកដែរទៅវាប្រស័យតាក់ទងគ្នាទៅវិញទៅមកអញ្ចឹងគឺវាត្រូវការគេហៅថាមធ្យមជាមួយគ្នារៀបថាបើសិនជា hard disk យើង 250G អញ្ចឹងទៅ RAM យើង 4G 8G ហើយ CPU យើង Core i5 Core i3 នឹងលក្ខណៈថាមធ្យមហើយអញ្ចឹងយើងអាចប្រើប្រាស់បានហើយកុំឲ្យមួយខ្ពស់មួយទៀតមួយខ្ពស់អញ្ចឹងវាធ្វើការកើតដល់ hard disk យើងមកទេ RAM យើងតែ 1G ធ្វើការកើតទេអូខេ so អញ្ចឹងនេះគឺជាលំនាំដែលដំណើរការរបស់កម្មវិធីឬក៏ឯកសារហ្នឹងដំណើរការបានមិនថានៅក្នុងទូរស័ព្ទឬក៏នៅក្នុងកុំព្យូទ័រទេអញ្ចឹងវីដេអូភាគនេះគឺខ្ញុំមានតែប៉ុណ្្នឹងទេអត់បានបកស្រាយរហូតដល់ចំណុចទី5ទី6ទេចំណុចទី5ទី6ខ្ញុំធ្វើវីដេអូដាច់ផ្សេងមួយទៀតទេអញ្ចឹងអរគុណច្រើនមែនទែនសម្រាប់ការទស្សនាវីដេអូនេះហើយបើមានចម្ងល់អីនឹងចង់ add បន្ថែមទៅលើគំនិតរបស់ខ្ញុំអ្នកអាចធ្វើការ comment នៅខាងក្រោមខ្ញុំរីករាយនឹងទទួលយកហើយខ្ញុំនឹងចែករំលែកតទៀតអរគុណជួបគ្នានៅវីដេអូក្រោយទៀត